គ្នាស្វាគមន៍មកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីលាយលេខខាត់ស្បែកដែលអាចធ្វើឲ្យស្បែកសស្អាតប្រើបានទាំងមុខនិងដងខ្លួនវិធីលាយលេខខាត់ស្បែកនេះនឹងជួយឲ្យស្បែកសស្អាតភ្លឺថ្លាបានភ្លាមបំបត្តិរាល់បញ្ហាស្បែកដែលខ្មៅខ្លាំងខ្មៅដោយសារពន្លឺព្រះអាទិត្យបំបត្តិកន្លែងជាំខ្មៅចេញពីស្បែករបស់បងប្អូនដោយមិនប៉ះពាល់ស្បែកទេរូបមន្តនេះមិនប្រើសម្រាប់អ្នកដែលមានស្បែកស្ដើងងាយប្រតិកម្មទេហើយអាចប្រើបានទាំងបុរសនិងស្ត្រីតោះតើមើលពីរបៀបធ្វើទាំងអស់គ្នាគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការនោះគឺសាច់អំពិលទុំបន្ទាប់មកទៀតនោះបងប្អូនត្រូវការម្សៅរមៀតហើយបងប្អូនត្រូវការទឹកឃ្មុំហើយបន្តទៀតបងប្អូនត្រូវការក្រូចឆ្មានិងចុងក្រោយបងប្អូនត្រូវការឡេលាបស្បែកបងប្អូនអាចប្រើឡេប្រភេទផ្សេងទៀតក៏បានដែរបងប្អូនមានដំបូងបងប្អូនត្រូវដាក់ឡេ2ស្លាបព្រាបាយហើយបងប្អូនត្រូវដាក់សាច់អំពិលទុំ2ស្លាបព្រាបាយរួចហើយដាក់រមៀត1ស្លាបព្រាបាយបន្ទាប់មកទៀតបងប្អូនត្រូវដាក់ទឹកឃ្មុំ1ស្លាបព្រាបាយនិងចុងក្រោយបងប្អូនត្រូវដាក់ទឹកក្រូចឆ្មា2ស្លាបព្រាបាយកូរបញ្ចូលគ្រឿងផ្សំទាំងអស់នោះឲ្យបានសព្វល្អបងប្អូនអាចទុកល្បាយនេះនៅក្នុងទូទឹកកកដើម្បីទុកប្រើរហូតដល់ទៅ7ទៅ10ថ្ងៃលេខខាត់ស្បែករបស់យើងគឺបានរួចរាល់ក្នុងការប្រើប្រាស់លាបនិងម៉ាស្សាថ្នមនៅលើស្បែករបស់បងប្អូនរយៈពេល5នាទីបន្ទាប់ពីម៉ាស្សារួចរាល់ហើយទុកចោល10ទៅ15នាទីទៀតសម្លៀងទឹកចេញលាបឡេឬក្រែមផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍ដើម្បីទទួលបានលទ្ធផលឆាប់ដោយការប្រើឡេខាត់ស្បែកនេះជាប្រចាំក្នុងរយៈពេល15ទៅ20ថ្ងៃធានាថាបងប្អូននឹងទទួលបានស្បែកដែលទន់រលោងភ្លឺថ្លាសចែងចាំងគួរឲ្យចង់ស្ទាបអង្អែលសូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ